អេចុះពួកឯងទៅលាបមុខអីសសព្រុសដូចខ្មោចចឹងគេមិនភ័យអាឥឡូវបងបងសមត្ថកិច្ចគាត់ហៅទៅអប់រំណែនាំអីពួកឯងអត់ការងារធ្វើឯងទៅលាបស្អីគេសសព្រុសពេញមុខទាំងអស់ហ្នឹងអាវាធ្វើឲ្យមានភាពចលាចលឲ្យបងប្អូនប្រជាពលរដ្ឋគេខ្លាចអីស្មានឯងធីមណាធីមណីបាក់ពួកនេះបាក់ពួកនោះអញ្ចឹងអានិយាយទៅបងបងសមត្ថកិច្ចគាត់ណែនាំវាត្រូវហើយឯងទៅលាប អានេះគេហៅអត់ការងារធ្វើអញ្ចឹងហើយអឺអើយចុះឯងទៅលាបអីឯងលាបជុំគ្នាហ្នឹងឯងលាបហើយឯងលាបបុកសមត្ថកិច្ចទៀតអឺឯងឃើញវីដេអូមុនឯងលាបអីមានខ្លាចទៀតអីចឹងអើយណែអាឥឡូវណែគ្រប់សពទាំងអស់ហើយមិនឲ្យគាត់ខាត់ណែនាំល្មិចបើពួកឯងវាអញ្ចឹងនេះហ៎ឯពួកឯងពួកឯងទៅលាបអីពេលយប់ឯងពេលថ្ងៃមិនថាឯងលាបពេលយប់ពេលអីចឹងទៅ គេស្មានឯងធីមនេះធីមពាក់ពាក់លបាំងមកការពារគេមិនស្គាល់អចសញ្ញាណណាអាគេខ្លាចមានបញ្ហាអីចឹងទៅគេស្គាល់មិនស្គាល់មុខមិនស្គាល់មាត់អីពួកឯងទៅលាបសសទៅព្រុសចឹងអើយអញប្លែករហូតស្រុកខ្មែរអញអញអញឆ្ងល់ហើយនេះហើយពួកឯងចូលត្រឹមត្រូវតាអូនហ៎ហើយពួកឯងទៅលាបមុខចង់អូនអើយអូនអញអញអាអញទៅធ្វើអញទៅនិយាយល្មិចឥឡូវនេះបើអញ្ចឹងនេះអាឥឡូវអស់ពេលហើយណាអឺពួកឯង ឥឡូវលាបមុខសសទៅព្រុសដូចខ្មោចតែឥឡូវសមត្ថកិច្ចបងបងសមត្ថកិច្ចគាត់បានធ្វើតាមវិធានការគាត់ឲ្យខាងឪពុកម្ដាយហ្នឹងនេះអឺឪពុកម្ដាយនេះមកត្រូវយកកូនទៅវិញឲ្យអប់រំណែនាំពួកអីគឺអត់ដែលមានទេគឺនេះគឺជាថ្មីសាឡាងហ្មងដែលបងប្អូនលាបមុខដូចខ្មោចនេះអឺសសព្រុសនេះគឺឲ្យបងប្អូនព្រោះរសារវាថ្មីពេកអញ្ចឹងហើយអ៊ីជួយយកគាត់ហ្នឹងជួយអប់រំណែនាំផងហ្នឹងហើយ អើយអូនបងអត់ភ័យអត់ខ្លាចទេតែបងឆ្ងល់ហ្នឹងបងនៅតែឆ្ងល់តែបានពួកអនឯងលាបមុខសសអញ្ចឹងទៅព្រុសជុំគ្នាអញ្ចឹងអូននេះពេលខ្លះក៏គេចេះតែគិតអូនខ្លាចបកភាពចរាចរដល់ប្រជាពលរដ្ឋអូនអញ្ចឹងគាត់ហៅណែនាំវាត្រូវហើយអឺហើយឈប់តអូនអើយឈប់លាបអាលបាំងការពារហ្នឹងទៅស្អីគេអានេះបើនៅក្នុង PUBG គេហៅ Joker អូនអឺ team Joker ហ្នឹងអឺអើយតោះអូនអើយផ្អាកទៅឈប់ធ្វើអញ្ចឹងចឹងទេតើណាអឺផ្លាំសម្រក់រៀងបានមកដល់ហើយជាមួយនឹងក្រុមហ៊ុន ASO បងប្អូននិយាយទៅអានេះគឺឆ្ងាញ់ធ្វើរៀងស្អាតតែម្ដងស្រស់ដាំណៃដល់កំភ្លេចបឺកជាពិសេសវាជួយទៅបណ្ដេញកាកសំណល់ចាស់ចាស់និងបណ្ដេញជាតិពុលក្នុងពោះវៀនបងប្អូនដែលកាំងយូរឆ្នាំបងប្អូនរាប់ខែឆ្នាំនេះញ៉ាំម្ដងល្អតែម្ដងបងប្អូនខ្ញុំបញ្ជាក់អានេះគឺលេខ1តែម្ដងផ្លែតំណាប់ខាងក្នុងគេគឺចេញមកណែបងប្អូនអូហើយបើនិយាយពីសាច់គេអូសាច់តំណាប់មិនមែនតំណាប់ដែរលក្ខណៈទុំជ្រុលគឺអត់គេយកបាយស្គីលស្គីលយកមកធ្វើបងប្អូននេះនេះអានឹងតំណងឆ្ងាញ់មែនតើអូយនិយាយទៅ ឃ្លានពេលឡើងជ្រក់ទឹកមាត់នេះនេះបងប្អូនណាចាំមើលផ្លែគេនេះអូយមើលសាច់ណាចាំមើលអឺអឺលេខមួយហ្មងលេហេអឺឆ្ងាញ់ខ្លាំងល្មួតផ្អែមតិចតិចឆ្ងាញ់អឺអឺមកផ្អាប់នេះស្រក2គីឡូ3គីឡូតាឆ្ងាញ់ណាស់ហើយក្បាលពោះយើងរៀបស្មើបងកាកសំណល់ចាស់ចាស់បដិញមកអស់លេងតែម្ដងកំភ្លេចណាជាមួយនឹងផ្លែថ្នាំរបស់ក្រុមហ៊ុន ASO មានលក់គ្រប់បណ្ដាផ្សារបងប្អូននេះល្អលេខ1ហ្មងនេះបងប្អូនញ៉ាំឲ្យខ្ញុំញ៉ាំអត់ច្រើនទៅសារទៅសារវាឆ្ងាញ់ពេកណាហើយញ៉ាំឲ្យធ្វើរៀងស្អាតទេអញ្ចឹងបងប្អូនកុំភ្លេចប្រើប្រាស់ទាំងអស់គ្នាបងប្អូនណាតែញ៉ាំប្រើទៅគឺលេខ1តែម្ដង។